Chào đừng đừng một mũi gọi tít, đừng nghĩ nổi tít, đừng mổ mũi tít. ជីវិតទីមានលេខានឹងដុល្លារហើយនឹងផ្ទះបងមិននិយាយព្រោះឯងប្រហែលបងចាំមិនបានដឹងគំថាបានមាននឹងបងធីមានជីវិតនឹងសង្សារអូខេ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 តាកូលឹងទីទឺទូលឹងចោអ៊ីទឺទូលឹងអ៊ីទឺទូលឹងណោអ៊ីទឺចាស់ណាណោគឺនឺនិយាយទឺអ្វីណោប្រៃបងសួននាងថាឈ្មោះអីតែនាងថាម៉េចវាជាកំណាញ់បងប្រញាប់ណែនាំខ្លួនច្បាស់ឈ្មោះថាបងសំឡាញ់ដូចមិនចាញ់ដូចមិនចាញ់រន្ទះបាញ់ក៏មិនរអាក់តែពេលជិះចាញ់នៅរឿងមួយក៏ចាញ់ស្នាយអូនមកផាបងមិនដាច់បដិសេធក៏មិនចាញ់នៅត្រាស់មិនចងល់នៅលើដីហាត់វិញទៅបាសកាន់តែមួយយកកំភួយបងសុំធ្វើជា body wear ទូរស័ព្ទលេខប៉ុន្មានបងសុំ shot wear បាន់តងមកជីបៃកន្ត្រាក់បានថ្មងបាន់តងមកជីបៃមិនទៅវៃបដៃវៃធ្នមណកតលណស្វាទីទឺវៃបដៃវៃធ្នមណកតលស្វាឡងអាមកមិនណៃបដិសេធក៏មិនចាញ់ទេត្រាមានចំណល់នៅលើដីហាត់វិញទេបាសកាន់តែមួយយកកំភួយមកសុំធ្វើជា body wear ទូរស័ព្ទបន្លែប៉ុន្មានមកសុំជួយសេវាសុំបណ្ដឹងមិនចង់ញញឹមអូនមិនឆន់ឆងលោកទី question ណាអូនជា lady and bong អូខេ baby កុំបារម្ភការសម្ងាត់លះឈរណូអូខេ baby កុំបារម្ភចាំទឹកកូឡាមិនស្រពោMôi
Like, I can't.